ុនារដ្ឋាអាមេរិកនៅភាគខាងលិចនៃទ្វីបលោកាបង្កប់សម្រងជ្រលងបបតាជួសជ្រើទឹកថ្លាការរីកស្រងខ្ចីបាក់សៃបាក់សាខ្លាអត់មុំចោចងអន្ទ្រីស្ទៀងអោករួងនៅពេញព្រៃប្រមាំងប្រឹងក្តាន់ទុនសោងទុនសាយទូបីបរិយាយក៏មិនអោកឡើយវានិចធុកសុនតំបន់ខាងត្បូងផ្លាយស្តាខាងជើងក៏គុនលហើយលហើសាគូរួអើយសូមរាំងជាកោយស្បើយនឹកពេសុនអក្រែនខែនញៀនល្អគ្មានគូផ្ទឹមគិងមែនសង្ឃឹមសម្រុកតូចតនទំនប់ហូវើផ្ទុកទឹកលៀនផន់ក្រោយស្របមកតំបន់វាខ្សាច់ច្រើនរត់ធុកសុនតំបន់ខាងត្បូងផ្លាយស្តាខាងជើងក៏គុនលហើយលហើយហុនដេរូសាសាគូរួអើយសូមរាំងគៀកោយស្បើយនឹកពេសុនអក្រែនខែនញៀនល្អគ្មានគូផ្ទឹមគិងមែនសង្ឃឹមសម្រុកតូចតនទំនប់ហូវើផ្ទុកទឹកលៀនផន់ក្រោយស្របមកតំបន់វាខ្សាច់ច្រើនរត ងសែនជ្រៅនៅក្នុងលោកាអារីសុខាសហរដ្ឋអាមេរិកអ្នកមកដល់ហើយតាមកឈឺវិញបាត់ហើយមកតាមយ៉ាងចិត្តនេះគូនំមករកលោកលោក
ស្ដោយញោញគឺរីខាងខាយធម្មជាតិស្អាតណាស់អាកាសស្អាតការីស្គមស្គីថ្ងៃចាំងចាំងច្បាស់ព្រៀតស្គាល់គៀលញ៉ាំងអោយហាក់រដីមិនចង់ប្រងស្លាប់ញ៉ោចង់ភាពសុខអោព្រះអូជាម្ចាស់អោតាថាខ្ញុំភាពព្រៀបសួរគៀលៃញ៉ាំងអោយហាក់រតីមិនចង់បដូរផ្លាក់មិនចង់ឃ្លាតសោះអោព្រះជាម្ចាស់ចង់តែប្រងអាខ្ញុំលងស្នាអត់ចេញតាមមកវិញបាទមកគឺមកចាយហៅណាស់ចាយតាមយកមានឈ្មោះមានឈ្មោះអត់យកបានវត្តបានណាវត្តអង្គថាជើងម៉ាជាប់100ហើយស្រាប់ថា50ចេះបាត់អត់ទេអីគឺបាត់បាយវត្តវត្តនឹងវត្តហើយវត្តចូលប្រាប់ទេត្រង់ទៅដល់ចេញខំប្រាប់តើយកចេញតើណាយកយកទៅអត់អីទេបើតែយកមកវិញអត់ទេ Be careful អូអាដល់ឡាដូចតូចដល់ហើយនេះស្រីណាអើយស្រួលស្រួលទៅស្រីអូព្រះព្រះព្រះមានតែ
Ôi, ảnh đạp đây là con tên là con mình kia. Con mình đây. Rồi đây, tôi đừng biết đây. Tôi đừng biết đây, đừng ai nhìn tên bắt nữa nè. Ok. แต่เราไม่มีเปลือกนี่มันชื่อ SI มันนี่เปลือกบ้านอยู่ตรงนี้เงินน่ะโดเนชั่นโดเนชั่นคนก็โอเคแล้วสิอ๋อบ้านน่ะเรื่องนึงมาโอเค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 โอเเฮ้ยนะเสียบครับเดี๋ยวจังบ่ได้อ่ะเสียบหาเอ้อมุดตั้งมุดเลยปรับมุดเอ้ยปรับมุดเลยเดี๋ยวนี้นะเดี๋ยวไปหาลูกสิเด้อรุ่นบัดบัดรุ่นอันนู้นชิดทางเด้อเด้อนั่นน่ะไปตะบูลตะบูลของเด้อบ็อกซ์มันยินได้แต่จะบ็อกซ์ดับสองบ็อกซ์ดับเทจาร์เดียวดับเธอคบได้ยังไงหรอละก็มาใช้มันเทียบเลยติดคุณมาเกิดมันเป็นไปยังไงรถจนแต่น้องจะมาเนี่ยแช่งน้องกันจะเพื่อคุณจะมาหาคุณโอ้ยคือแต่นี่คือถ้ามีเชียงเดี๋ยวอ้อมประดับมืออ้อมกายเลยมือโซนถึงมาให้เราเมียประดับมือเรื่องใบเรื่องอะไรถูกไหมเมียไล่เดี๋ยวข้าวมีเกลียดแต่เราเพิ่งได้ฟังข้าวมีเกลียดเจ้าเฮ้ยมันเกลียดเว้ยเกลียดเกลียดเจ้าคือบ้านไหนนี่เดอะบาร์เนี่ยที่นี่เดอะบาร์Yeah, he's doing it. Merry Christmas. Merry Christmas. He's doing it.
យើងគិតសមាហារានេះហ៎បាត់វានេះអានេះធំហ៎គិតបាត់ចេះមួយទៀតក្រាលបាទ freezer yeah please តាមថ្ងៃបានបានថ្ងៃអូអានេះអានេះបានថ្ងៃប្រាក់តង់បានប្រាក់តង់អរគុណជាការហើយណាអូអាយ៉ាខ្លាត់នេះទៅមកប៉ាទីនេះពូមកអរណាស់ណោះណោះអត់បងមកទៅការជិះទៅទៅបាក់ទៅទៅបាក់ណាតាមតែខាងនេះសិនយកមកចាញ់ទៅមិនចឹងឡើយអរវិជាចាប់ចោលចាប់ដាក់ឲ្យផាត់ទីពួចហ៎ដាក់ឲ្យមកសោះនេះបើហុយពួចនេះរឿងឲ្យផាត់ផាត់ពួចទៅខ្ញុំឲ្យដាំងពួចដាក់អុយហ៎ជាងនេះគេលើកទុកដាក់ស៊ីងទុកហ៎នេះដាក់កន្លែងនេះអូអូទេអាចមើលវាមកបែកហ្នឹងផ្លាស្ទិកហ្នឹងផ្លាស្ទិកនេះយកនេះតោកកាត់ហ្នឹងឯណាស្នាក់តែគាត់ខ្ញុំខ្ញុំមិនដឹងថាថាណាហើយអាចដាក់ទីដាក់កាន់ទៅមកមកមកឆាររីកូនបែកអាយយូវ៉ាន់ទូកូនណាអមអាស៊ីវ៉ាត់ថាអឺទៅសាឡាងក្បាលដែរមកអស់កិច្ចការហើយអត់ទៅទៅសាឡាងក្បាលដែរមកអស់អស់កិច្ចការហើយតើដល់ការលោកយើងតើការលោកយើងហើយ did you want to go ទៅចាំមកអង្គទៅជាមួយពូឈ្មោះក៏បានអូខេទេម៉មទៀតទៀតចាំមកអង្គទៅជាមួយពូក៏បានផលខំក៏អត់ទៀតគាត់ណែហើយយើងទៅកកហងអេដាក់លុតទៅពពតអូយសាំAnd then be careful, Anand.
អូចឹងស្អីដល់ពេលផឹកខ្លួនម្នាក់អើមកផឹកបាត់ទៅម៉េចមកមើលអូមកផឹកខ្លួនមកខ្លួនចាំផឹកមើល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 លោកលេខគ្រឿងបានដែរឈើហ្នឹងហើយ
អនសរិនអនសរិនសុពូនវ៉ាគូបាទសុំបាញ់លើឈើបាញ់លើគិលៀនផងស្រេចកាត់ទៀតមកញ៉ាំសម្រាប់ទីក្រុងទៅមកគូសម្រាប់ដាក់មួយមួយសិនចាចាចាបានរកទូទៅបាន
ៀងកំងទៀងមិនចាដល់ពេលที่สกีลอ่ะนี่ตารุ้ยเอาคนเกียมช่วยเตียนโอเคยังให้บังช่วยอ๋อ
ចិត្តមកទៀតគាត់ថាឥឡូវខ្ញុំចាប់ដល់សាន់សិនចាបើត្រូវទឹកខុសទៅយើងស្រីមកតាំងទៀតហើយយកមកខំសំរងជ្រលោបបមកជួជ្រើទៅខ្លាការីគូស្រងទីខាពូចៅឯដឹងលឺលឺនិយាយប្រាប់ឯងកូនបាក់សៃបាក់សាកូនខ្លួនដល់អញ្ចឹងអនត្រីស្ទៀងយាយផងមួយនឹងតែមួយទៅការខាងហ្នឹងអត់ទេបាទទៅការខាងហ្នឹងអត់ផងអើមិនចេះហ្មងខ្ញុំធ្វើនឹងតែខ្លួនឯងទៅពេលមានគេហៅខ្ញុំជួយមកធ្វើនឹងមុនខ្ញុំមកតាអូដឹកស្កាត់នឹងមិនទៅសោះបាទថាទៅទៅមែនចាប់ដើមវាអត់កំមានអើតែគេចិត្តជួយជួយនេះជួយនោះក៏គេអញ្ចឹងអ្នកមកជួយក្នុងនោះមានណាសិនមកជួយបាទបាទជួយបាទយើងធ្វើបន់ចាព្រោះនេះថាវាតាមកោការអញ្ចឹងមិនទាន់មានថវិកាអីនឹងជួយចាបាទបាទពីខាវចាអេដល់ណាលឺនិយាយប្រាប់កំបនយើងសាច់ច្រើនរត់ដាក់ប្រមាណកន្លែងទៅខាងក្រៅមាន6ជុំវិញ6អូបើ it start ហើយអានឹងច្រើនផុតមានម៉ាសិតមានដល់ប្រមាណទៅមានម៉ាសិតវាមានច្រើនផុត5គ្រាប់